ខ្ញុំសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិញញូឆាណែលជាទីនឹករលឹកនៅវីដេអូនេះផងដែរមិញញូឆាណែលនឹងសង្ខេបនៅភាគទី8បាទនៃរឿងភាគប្រើមុខដែលបងប្អូនបានស្ដាប់រួចហើយពីភាគទី1ដល់ភាគ ទី7បាទឥឡូវនេះមកសម្ដាប់ទាំងអស់គ្នាភាគទី8ថាតើនឹងមានអ្វីកើតឡើងបន្តទៅទៀតដែរនៅក្នុងរឿងប្រៅមុខបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកសម្ដាប់ទាំងអស់គ្នានៅសាច់រឿងប្រៅមុខនៅភាគទី8 នៅពេលនេះផងដែរស្នេហាត្រីកោណបាទរវាងឆាឡាន់ថនប្រើមុខហើយនឹងលោកម៉ារុតក៏បានដំណើរការទៅមុខជារៀងរាល់ផងដែរបាទហើយអ្នកទាំងបីគឺតែងតែនៅក្នុងបន្ទប់ជាមួយគ្នាជាពិសេសទៅទៀតនោះឆាឡាន់ថនសម្ដែងនៅអាកប្បកិរិយាមិនពេញចិត្តនៅពេលដែលឃើញប្រើមុខមានភាពស្និទ្ធស្នាលក៏ដូចជានៅចិត្ត ខ្លួនលោកម៉ារុតបាទចំណែកឯលោកម៉ារុតវិញក៏សម្ដែងអាការៈឲ្យចេញផងដែរនិយាយតែសម្ដែងអាការៈថាគាត់នឹងគឺកំពុងតែញ៉ែទៅលើប្រៅមុខហើយគាត់ក៏ចង់បានប្រៅមុខមកធ្វើជាគូស្នេហ៍របស់គាត់ឡើងញ័រខ្លួនទៅហើយលោកម៉ារុតនឹងគឺគាត់បានសម្ដែងអាការៈឲ្យដឹងថាគាត់នឹងស្រឡាញ់ ទៅលើប្រៅមុខទាំងដែលគាត់នឹងកំពុងតែសម្ដែងល្ខោនធ្វើជាសងសាជាមួយនឹងលោកឆាឡាន់ថនបាទហេតុដូច្នេះហើយទើបធ្វើឲ្យឆាឡាន់ថននឹងគឺគាត់អត់ប្រកាសក្នុងចិត្តថាម៉ារុតនឹងកំពុងតែគិតអ្វីឲ្យប្រកាសទេបាទហើយនៅពេលនេះផងដែរនៅឆាឡាន់ថនហើយនឹងប្រៅមុខនឹងក៏មានគ្រោះថ្នាក់កើតឡើងផងដែរបាទគឺមិនចេះមានថ្ងៃស្វាងទេបាទពីព្រោះនៅថ្ងៃមួយនោះឆាឡាន់ថនហើយនឹងប្រៅមុខបាន ចេញទៅមើការងារនៅឯក្រុមហ៊ុនរបស់គាត់បាទហើយសោកសុខស្រាប់តែកើតឧបទ្វហេតុមួយបានកើតឡើងលើឆាឡាន់ថនហើយនឹងប្រើមុខហើយនៅពេលនោះផងដែរឆាឡាន់ថនក៏ប្រញាប់ជួយប្រើមុខយាយទៅនាំប្រើមុខចេញពីកន្លែងដែលគ្រោះថ្នាក់នោះដោយមានអាការៈបារម្ភខ្លាំងមែនទែនបាទហើយដូច្នេះហើយធ្វើឲ្យប្រើមុខលួចញញឹមក្នុងចិត្ត ដោយគិតថាឆាឡាន់ថនមានការបារម្ភលើខ្លួនមានចិត្តស្រឡាញ់លើខ្លួនខ្លះៗហើយបាទកិច្ចការងារនេះក៏ដូចជាភារកិច្ចស្នេហ៍មួយនេះតើនរណាស្រឡាញ់អ្នកណាគឺនៅពេលនេះគឺបងប្អូនអាចរងចាំសម្ដាប់នៅភាគទី9ដែលជាភាគបន្តបាទគឺនៅភាគទី8នេះឆាឡាន់ថនបានមានអាការៈហួងហែងប្រចាំមកលើប្រើមុខបណ្ដាបណ្ដាហើយបាទសូម បងប្អូនរងចាំសម្ដាប់នៅភាគទី9ថាតើនឹងមានអ្វីកើតឡើងជាបន្ត តទៀតរវាងប្រើមុខហើយនឹងឆាឡាន់ថនម៉ារុតបាទសូមបងប្អូនកុំភ្លេចរងចាំសម្ដាប់នៅភាគទី9បាទបាទជាចុងក្រោយមិញញូឆាណែលសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើឆាណែល YouTube មិញញូឆាណែលរួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីមិញញូឆាណែលផងដែរមិញញូឆាណែលសន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេស ពំនាំនៅព័ត៌មានតេតងទៅនឹងត្រាម៉ាតាមស្ថានីយទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថាតើតាមស្ថានីយទូរទស្សន៍នីមួយៗត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះដើម្បីចែកជូនដល់បងប្អូនដែលនិយមស្នេហាភាគថៃផងដែរបាទ ហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងក្នុងការនិយាយស្ដីផងដែរបាទហើយជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជាពិសេសទៅទៀតនោះបងប្អូនមានចម្ងល់ទាក់ទងទៅនឹងត្រាម៉ាតាមស្ថានីយទូរទស្សន៍នានាបងប្អូនអាចខមមិនរាល់សំណូមពរក៏ដូចជាសំណួររបស់បងប្អូនមិញញូឆាណែលនឹងធ្វើការរីប្លាយជូនបងប្អូនគ្រប់គ្រប់គ្នាតែម្ដងបាទហើយបើបសិនជាបងប្អូនចង់ដឹងពីជីវប្រវត្តិតារាក្នុងដួងចិត្តរបស់បងប្អូនបងប្អូន
បានដឹងពីការងារក្នុងវិស័យសិល្បៈរបស់តារាក្នុងដួងចិត្តរបស់បងប្អូនផងដែរបានជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់ MixNews Channel ផងដែរបាទបាយបាយ Stop.